và số đây đó này ngày này là sư đạo buồn biết và buồn đấy lòng đấy và chúng tôi ní cái dương vị thì muối ní cái dương an hà thủ tị thủ tị đến bài hạt đấy cái tí dương an hà thủ tị khả lòng đấy và lòng đấy thì bây ní cái dương an hà in khả và in khả bài hạt plong rừngទី4នេះគឺយើងអានថារន់ខាប្រែថាប្លង់តុនបាទណាតោះគ្នាអានតាមសៀវម្ដងទៀតណាបាទទី1ធូទីធូធអ៊ូធូសលេងទី2ធូតតអ៊ីទីសលេងទី4យើងអានថាទីបាទធូទីដីបាទទី2ធូទីខាបាទទី3យើងអានថាអ៊ីងខាបាទប្លង់រឹងទី4យើងអានថារាន់ខាបាទរាន់សលេងទី3រាន់ខាប្រែថាប្លង់តុនបាទប្លង់តុនបាទអញ្ចឹងបងប្អូនគឺបញ្ជាក់តិចចំពោះបាទចំពោះធូទីនេះគឺដីបាទដីចំពោះដីដែលយើងមានដីឡូយើងមានដីបាទដីធំបាទ我有10000个平方的土地បាទមានន័យថាខ្ញុំមានដី10000ម៉ែត្រការ៉េបាទខ្ញុំមានដី10000ម៉ែត្រការ៉េបាទ我有1500个平方的土地បាទខ្ញុំមានដី1500ម៉ែត្រការ៉េបាទ1500ការ៉េអីចឹងមកបាទឬក៏我有500个平方的土地បាទខ្ញុំមានដី500ការ៉េបាទខ្ញុំមានដី500ការ៉េហ្នឹងចឹងបាទបញ្ជាក់lạiនឹងគឺដីហ្នឹងបាទបើដីបាទនេះពេលថាដីនេះជាវ៉ធូបាទវ៉ធូបាទវ៉ធូហ្នឹងមានថាកៅដីបាទកៅដីដាក់ឡានអីហ្នឹងដីបាទគេហៅដីធូហ្នឹងគឺដីបាទទីនេះក៏ដីដែរបាទតទៅពេលយើងនិយាយគួបចូលនេះធូទីនេះគឺជាដីដែលលក្ខណៈថាដីធំបាទអញ្ចឹងបើសិនណាមានចឹងបាទ你有土地你出地我出钱មានន័យថា比如说有中国人他想过来跟我们合作做生意មានជនជាតិចិនមកចង់សហការរកស៊ីជាមួយយើងអញ្ចឹងបាទ我有钱你出土地我出钱មានន័យថាគាត់មកគាត់ឲ្យយើងចេញដីបាទគាត់ចេញលុយបាទ你出土地មានន័យថាអ្នកឯងចេញដី我出钱ខ្ញុំចេញលុយអញ្ចឹង我们一起盖厂房你有地我有钱អ្នកឯងមានដីខ្ញុំមានលុយអញ្ចឹងដីយើងចេញតែដីមកអញ្ចឹងគាត់ចេញលុយហ្នឹងគឺមានន័យថាសាងសង់អគារសាងសង់រោងចក្រឬក៏សាងសង់អីផ្សេងៗបាទហ្នឹងការសហការជាមួយគ្នាបាទហ្នឹងគេហៅ土地នឹងអញ្ចឹងបាទបើយើងនិយាយថា我在地上你这个东西掉到地上了មានន័យថាទីនេះដីដូចគ្នាបាទអីវ៉ាន់របស់អ្នកធ្លាក់ទៅលើដីឯបាទ衣服不能掉到地上មានន័យថាអាវមិនអនុញ្ញាតធ្លាក់ឲ្យដល់ដីទេបាទ不要掉到地上បាទមិនអាចធ្លាក់ទៅដីទេបាទទីនឹងដីនឹងបាទធូទីខានេះមួយគឺសម្រាប់ថាកាតបាទកាតអញ្ចឹងធូទីខាប្រែថាប្លង់ដីដែលមានមួយទៀតបងប្អូនអាចនិយាយបានថាធូទីចឹងបាទធូទីចឹងនេះក៏ប្លង់ដីដែរបាទធូទីចឹងបាទធូទីចឹងប្លង់ដីដូចគ្នាបាទអ៊ីងខាបាទអ៊ីងខាអញ្ចឹងជាទូទៅគេប្រើនិយមប្រើគឺប្រើនេះបាទគេអត់ដែរនិយាយថាអ៊ីងចឹងអត់ដែរនិយាយថាប្លង់រឹងមកអ៊ីងចឹងអញ្ចឹងទេបាទជាទូទៅគេនិយាយថាអ៊ីងខាប្លង់រឹង我想买你的土地ខ្ញុំចង់ទិញដីរបស់អ្នក但是有没有硬卡ក៏ប៉ុន្តែមានប្លង់រឹងអត់មានប្លង់រឹងអត់បាទ如果នឹងប្រសិនបើ如果រាន់ខា我不买មានន័យថាបើសិនជាប្លង់តុនគឺខ្ញុំអត់ទិញទេបាទ我需要的硬卡ខ្ញុំត្រូវការគឺប្លង់រឹងបាទប្លង់រឹង硬卡នេះគឺប្លង់រឹងបាទអញ្ចឹងមួយទៀតបងប្អូននៅក្នុងរោងចក្រគាត់តែថាអ្នកខ្លះឧស្សាហ៍បាទគឺធ្លាប់ជួបឃើញច្រើនតែសុំច្បាប់ទៅធ្វើប្លង់ដីហ្នឹងបាទទៅធ្វើប្លង់ដីគឺនិយាយចេះបាទ去办បាទ去办土地卡បាទ他请假去办土地卡គាត់សុំច្បាប់ទៅធ្វើប្លង់ដីបាទប៉ាន់ហ្នឹងធ្វើបាទទៅធ្វើប្លង់ដីប៉ាន់ហ្នឹងធ្វើបាទគឺធ្លាប់ដាក់ឲ្យពីវីដេអូមុនប៉ាន់去办土地卡ទៅធ្វើប្លង់ដីបាទអញ្ចឹងបើយើងអាចនិយាយថាឥឡូវនេះគេហៅខ្ញុំគេហៅខ្ញុំទៅធ្វើប្លង់រឹងបាទអញ្ចឹងគាត់បកប្រែគឺបកប្រាប់តាមហ្នឹងទៅបាទថា那边土地官员那边បាទ土地官员那边叫他去做银卡ឬក៏去办银卡មានន័យថាខាងមន្ត្រីគេនៅនោះបាទមន្ត្រីស្រោយោដីហ្នឹងបាទ土地官员ហ្នឹងបាទមន្ត្រីស្រោយោដីមានន័យថាហៅគាត់ទៅធ្វើប្លង់រឹងបាទ去办银卡បាទទៅធ្វើប្លង់រឹងអញ្ចឹងទៅបាទណាទៅ
còn lần việc nó vì mới tới viên số nghề đây mà ta gì thời là chết và nên vẽ bọn nghẹ còn có gì đây là có phun khung mấy thời ta đăng được kinh nghiệm à cái lộ chân tính đây ấy giờ đăng thà phong rừng dày mạch phong tôn dày mạch bạn phong rừng và ta thủ đi dầu in khả đây là một cái miền phong rừng mà 我现在的土地只有软卡，还硬卡还没有办，明白吗？你đây面là plong tuần và tuần phơi plong rừng tê để chẳng tới và土地那个不讲啊，đây thông thông吧，哎，他这个人呢有很多土地的，明白？过年呢面đây cho呢吧，1000个公顷吧，một quan hecta là 公顷 个 hecta 吧，公顷 hecta 吧，